បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តអនុយមតាមដានទស្សនាវីដេអូរបស់ខ្ញុំតអស់គ្នាបាទថ្ងៃនេះដែរមានប៉ាជេរ៉ូមកគ្រឿងប៉ុណ្ណឹងបាទឆ្នាំកៅ3បាទប្រភេទឡានស្អាតកង់ថ្មីថ្មីទាំងបួនគ្រាប់ទាំងម្ដងបងប្អូនណាទស្សនាទាំងអស់គ្នាដែលបងប្អូនមានបំណងចង់បានជាមួយនឹងប៉ាជេរ៉ូយន្តនេះដែរបាទតុបតែងលេងឲ្យស្អាតតែម្ដងនៅតែយកទៅ ប្រើប្រាស់តែម្ដងបាទឡានផ្លូវជិះលេខ3បងប្អូនជាងបាទនៅផ្លូវជិះលេខ3បាទបងប្អូនចង់បានអាចទៅណែតំណងសាកសួរបងប្អូនជួយលេខខ្ញុំនឹងចំណងជើងជាមួយនឹងឡានទីនេះដែរបាទជកូតស្ដាំ5សុតបាទម៉ាស៊ីនធំបងប្អូនជាងបាទនៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានទីនេះដែរបាទសាច់ដៃស្អាតមកខុសស្អាតទឿតមានបញ្ហាអីគេបាទមីស៊ូប៊ីស៊ីហ្នឹងហើយប្រភេទមីស៊ូប៊ីស៊ីប៉ាជេរ៉ូហ្នឹងហើយខាងក្នុងស្អាត ខាងខ້ອຍតលីបាទដាក់ឯវ៉ាន់បានច្រើនមែនទែនជាមួយនឹងឡានទីនេះដែរបាទបងប្អូនណាដាក់ឯវ៉ាន់បានច្រើនបាទនេះដែរខាងខ້ອຍនេះឡានរបស់យើងផ្លាក់លេខភ្នំពេញ PF sample 3 ឡានដល់ផ្លូវជិះលេខ3បងប្អូនអាចចង់បានអាចតំណងបានបងប្អូនយើងជាមួយនឹងឡានទីនេះដែរបាទលក់ជូនទូទូបាទលក់ជូនថោកថោកទេបាទឆ្នាំមកវាដែរកៅ3បាទជាមួយនឹងឡានទីនេះដែរកៅ3ប្រភេទឡានស្អាតបងប្អូនណាបាទមកមើលដឹងគឺមិនខំម្ដងឡើយជាមួយនឹងឡានទីនេះដែរបាទ ឡៅបិទតែមលេងតែមហើយស្អាតតែម្ដងបងប្អូនណាបាទស្អាតតែម្ដងនៅទៅប្រើប្រាស់តែម្ដងជាមួយ Mitsubishi បាទប៉ាជេរ៉ូហ្នឹងហើយប៉ាជេរ៉ូបងប្អូនយើងសិនធំបងប្អូនណាបាទលេខអូតូធម្មតាបងប្អូនយើងបាទពិតជាស្អាតមែនតើសម្រាប់បងប្អូនយកទៅប្រើប្រាស់ហើយមានបំណងចង់ទិញជាមួយនឹងប៉ាជេរ៉ូបាទឡានលក់ក្នុងតម្លៃទូទៅបាទតម្លៃទូមែនតើជាមួយនឹងប៉ាជេរ៉ូយើងនេះដែរបាទបងប្អូនមានលុយមុំចង់បានឡានផើមសុទ្ធបាទហើយ ជីចូលចកាជីចូលណាដែលថាបងប្អូនចង់យកទៅប្រើប្រាស់អីគឺមិនខំដល់ដែរជាមួយនឹងឡានទីនេះដែរបាទចូលឡានរៀបចំមកស្អាតហើយបងប្អូនហើយនឹងឡានរៀបចំមកស្អាតហើយហើយនៅតែយកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានទីនេះដែរបាទបងប្អូនទស្សនាហើយទៅបាទចង់បានជាមួយនឹងប៉ាជេរ៉ូប្រភេទឡានស្អាតមិនសិនធំបងប្អូនណាបាទ ប្រើនៅខ្លាំងមិនសិនអត់តាន់មានបញ្ហាទេបាទមិនសិនអត់តាន់ធ្លាក់ហើយអត់តាន់ហុយទេបាទឡានយើងនៅតែយកទៅប្រើប្រាស់តែម្ដងកង់ថ្មីថ្មីយ៉ាងស្អាតហើយបងប្អូនណាបាទហើយលេងតែមលេងអីហើយស្អាតតែម្ដងដូចបងប្អូនកំពុងទៅទស្សនានឹងម្ដងបាទបងប្អូនមកទិញទៅគឺមិនខំដល់ឡើយបាទមកមើលរឿងទៅពេញចិត្តចង់បានតែម្ដងហើយនិយាយរឿងតម្លៃវិញគឺតម្លៃធូរមែនតើបងប្អូនណាបាទតម្លៃធូរតម្លៃថោកមែនតើបាទតម្លៃរបស់វាដែរនឹងចំ
Mitsubishi but Mitsubishi nangai kư mình khom nang lai chum nang lan te ni dai ba samrab bong bon te me bom nong chang teing yo te pra pra ba kư mình khom nang lai lan ni lu dom lai thu men te nong bon na ba bong bon no tam banda khet chang ban yo te pra pra ba aich lang mo meu ban bong bon jeung dang te tania ma trau chat ma khoeng salanh khoeng chang ban mo meu dang te salanh te mrong hai chum nang lai vi dom lai thu men te bong bon na ba dom lai thu men te dom lai na nong chnao jeung krom video robos jeung nang te mrong ba hai rom chum nang លេខខ្ញុំទាំងពីរប្រព័ន្ធបងប្អូនណាបាទអាចតំណែងតំណងមកសាសួរបងប្អូនជាមួយលេខខ្ញុំនៅក្នុងជើងបងប្អូនយើងបាទចង់ដែររੂនរំលងប្រញាប់រំលងប្រញាប់រំលងបងប្អូនណាចំនួនគឺមានកំណត់យូរគឺមានតែមួយគ្រឿងទេជាមួយនឹងប៉ាចេរ៉ូឆ្នាំកៅបីម៉ាស៊ីនធំបាទរੂនរំលងប្រញាប់រំលងប្រញាប់រំលងបងប្អូនយើងបាទចំនួនគឺមានកំណត់បាទឡានស្អាតឡានឯកសារគ្រប់ជាអូនផ្លូវអីមកកំ្លេតំណងបងប្អូនណាបាទជាមួយនឹងឡានទីនេះដែរបាទនៅត
ហើយនឹងថ្ងៃក្រោយទៀតបងប្អូនណាតេងតៅនៅតែប្រើទេជាមួយនឹងឡានទីនេះដែរបាទចឹងដែរអរគុណច្រើនបងប្អូនយើងឡានឯកសារគ្រប់បាទបាយបាយ